បាទសួស្តីបងប្អូនមួយមួយថ្ងៃនេះយើងមាន iPhone តម្លៃធូធូ iPhone ប្រភេទមួយទឹកប៉ុន្តែអីវ៉ាន់នេះគឺជាអីវ៉ាន់តម្លៃធូធូបងប្អូនតែងតែនិយមទិញនៅតាមអនឡាញឬក៏ទិញតាម page អីមួយចំនួនតែឥឡូវយើងអាចមានលក់នៅលើតាមហាងរបស់ខ្ញុំនៅទីតាំងស្រុកថ្មពួកយើងក៏មានលក់ដែរបងប្អូនយើងមានអីវ៉ាន់ AG បងប្អូនហើយនឹងហើយ X X នេះមាន memory ទូចនិងធំបងប្អូន 64G និង256អញ្ចឹងមានពីរពណ៌ពណ៌ខ្មៅហើយនិងពណ៌សបងប្អូនណាចំពោះអីវ៉ាន់នេះគឺធានាគុណភាពបងប្អូនសនំស៊ីនបងប្អូនណាមិនថាអីវ៉ាន់តម្លៃធូរហើយមិនធានាអេក្រង់ស៊ីនទេដោយសារអេក្រង់ខ្លះក៏នៅ scan ខ្លះក៏អត់ scan អញ្ចឹងពុកម៉ែបងប្អូនហើយចំពោះ11នេះក៏មានតម្លៃធូរដែរអញ្ចឹងពុកម៉ែបងប្អូនបងប្អូនអាចរកទិញបាននៅទីតាំងហាងស្រុកថ្មពួកក្បែរខ្លងទ្វារវត្តថ្មពួកអញ្ចឹងបងប្អូននៅលើផ្លូវជាតិអញ្ចឹងហាងឈ្មោះភាស្រីម៉ាក់បងប្អូនបងប្អូនអាចតេស្តលើកាមេរ៉ាបានចំពោះ AG នេះគឺកាមេរ៉ាច្បាស់ល្អបងប្អូនណាចំពោះអីវ៉ាន់នេះតម្លៃវាត្រឹម20ម៉ឺនបងប្អូនណាអត់ថ្លៃទេចំពោះ iPhone ណាគឺយើងធានាជូនបងម៉ែបងប្អូនធានាបងប្អូនប្រើអត់កើតធានាដូរដើមថ្មីជូនណាពុកម៉ែបងប្អូនរយៈពេល1ខែបងប្អូនអាចមករកមើលបានបងប្អូនត្រូវគឺទិញមិនត្រូវក៏មិនអីដែរបងប្អូនណាចំពោះអីវ៉ាន់សិតតែស្អាតសនំស៊ីនបងប្អូនខ្លះនៅ scan មុខ scan មុខដោះសអីនៅទាំងអស់អញ្ចឹងបងប្អូនចំពោះអីវ៉ាន់នេះគឺមិនមែនអីវ៉ាន់ស្វីសទេហើយយើងលក់ទៅក៏វាមានគុណភាពប្រើបងប្អូនជៀសវាងទិញតាមអនឡាញគឺរាងពិបាកអញ្ចឹងបងប្អូនអាចមកមើលទីតាំងហាងតែម្ដងបងប្អូនវានៅជិតផ្ទះលឹងទោះបីជាយើងមានបញ្ហាអីយើងអាចស្រួលចំពោះអីវ៉ាន់នេះគឺយើងមានមួយទឹកធូធូបងប្អូនណាហើយមួយទឹកថ្លៃខ្ពស់ជាងហ្នឹងក៏មានដែរបងប្អូនតែដោយសារតែការគ្រប់គ្រងហ្នឹងគឺវាមានបងប្អូនមួយចំនួនហ្នឹងក៏ត្រូវតម្លៃធូរធូរអញ្ចឹងខ្ញុំក៏សម្រេចចិត្តយកអីវ៉ាន់ធូរធូរហ្នឹងមកលក់ជូនបងប្អូនណាហើយបន្តមកទៀតគឺអីវ៉ាន់រៀងធូរថ្លៃរៀងក្រនបើដូចជា11 12 13 Pro Max អាហ្នឹងក៏យើងមានស្តុកដែរណាពុកម៉ែបងប្អូន13 Pro Max អីជាដើមព្រោះអីវ៉ាន់នេះគឺយើងធានាជូនណាបងប្អូនអរគុណ bye bye ជម្រាបលាជួបគ្នានៅវីដេអូ